ប្រមាណការលើកឡើងថាចំនួនទឹកភ្លៀងសម្រាប់មនុស្សពីរនាក់នឹងធ្វើឲ្យខូចខាតធ្ងន់ធ្ងរនៅក្នុងខេត្តចំនួន2ខណៈបព្វជិជនកម្ពុជាច្រើនចោលការលើកឡើងរបស់លោកសំរងស៊ីដែលថាមានមន្ត្រីបព្វជិជនចង់ចូលជាមួយនឹងគណៈបកសង្គ្រោះជាតិសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាឆ្លើយតបនឹងការផ្សាយព័ត៌មានបំភ្លឺការពិតរបស់ស្ថាប័នសារព័ត៌មានបរទេសធំៗចំនួន2នៅប៉ាគីស្ថានតុលាការកំពូលប្រកាសណូឌីយុរដ្ឋម
ក្រោមអធិបតេយ្យផ្ទុះក្នុងតំបន់ 2គឺផ្ទុះទី 4និងផ្ទុះទី 8ឈ្មោះសំការបានបង្កើតជាចំនួនទឹកភ្លៀងជន់លិចក្នុងបណ្ដាខេត្តចំនួន 7និងក្នុងប្រទេសកម្ពុជាគឺខេត្តព្រះវិហារឧត្តមមានជ័យកំពង់ធំកំពតរតនគិរីត្បូងឃ្មុំនិងខេត្តព្រះសីហនុចំនួនទឹកភ្លៀងនេះក៏បានសម្លាប់ជីវិតមនុស្ស 2នាក់ផងដែរនេះបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយដែលទៅជិញផ្សាយនៅរុស្ស៊ីថ្ង
ក្នុងចំណោមខេត្តទាំង7គឺខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យបានទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេដោយសារតែចំនួនទឹកភ្លៀងនេះសម្រាប់ខេត្តព្រះវិហារចំនួនទឹកភ្លៀងបានវាយលុកក្នុងស្រុកចំនួន5ដោយជន់លិចផ្ទះប្រជាពលរដ្ឋចំនួន36គ្រួសារក្នុងឃុំស្រអែមស្រុកចងស័នទៅទីទួលសុវត្ថិភាពចំនួនទឹកភ្លៀងនេះក៏បានថយចុះជីវិតប្រជាពលរដ្ធ២នាក់ផងដែរដោយម្នាក់ជាស្ត្រីនិងម្នាក់ទៀតជាកុមារ ចំណែកនៅក្នុងខេត្តឧត្តរមានជ័យវិញចំនួនទឹកភ្លៀងបានប៉ះពាល់ដល់ស្រុកចំនួន7ពីរក្នុងលេខដីស្រែ1362ហិកតាលេខដំឡូងមីនិងដំណាំផ្សេងៗចំនួន272ហិកតាចំពោះការជម្លៀសប្រជាពលរដ្ឋវិញនៅមិនទាន់មានរបាយការណ៍នៅឡើយទេ ដោយឡែកសម្រាប់ខេត្តចំនួន5ទៀតគឺខេត្តកំពង់ធំកំពតរតនគិរីត្បូងឃ្មុំនិងខេត្តព្រះសីហនុមិនសូវជារងផលប៉ះពាល់ធ្ងន់ធ្ងរខ្លាំងនោះទេបើតាមរបាយការណ៍ខេត្តកំពង់ធំចំនួនទឹកភ្លៀងបានកើតឡើងក្នុងស្រុកចំនួន4ដោយលេខលងស្រីចំនួន1000ដល់ហិកតាលេខផ្ទះ15ខ្នងលេខសាលារៀនចំនួន2កន្លែងខេត្តកំពតចំនួនទឹកភ្លៀងបានជន់លេខភូមិចំនួន15ឃុំចំនួន4នៅក្នុងស្រុកទឹកឈូដោយលេខផ្ទះប្រជាពលរដ្ឋ7៥៦ខ្ន
ទឹកភ្លៀងបានហូរកាត់ផ្លូវពីកន្លែងក្នុងស្រុកកំពង់សិលានិងស្រុកប្រៃនប់ខណៈខេត្តរតនគិរីទឹកភ្លៀងបានលិចក្នុងឃុំសេដាស្រុកលំផាត់និងស្រុកចំនួន 5 ទៀត ខេត្តត្បូងឃ្មុំវិញគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនបានបង្ហាញនៅការខូចខាតនោះទេ ប្រជុំមុខនឹងចំនួនទឹកភ្លៀងនិងចំនួនទន្លេមេគង្គដែលបានវាប្រហារក្នុងខេត្តមួយចំនួនដែរនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី23កក្កដាបានជំរុញឲ្យកងកម្លាំងគ្រប់លំដាប់ថ្នាក់ក្រសួងមន្ទីរស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរដែនដីបន្តតាមដានខ្លាំមើលនិងជួយប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាលោកប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានជំរុញឲ្យបង្កើនការយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ចផង
ទីប្រាំបីឈ្មោះសុនការបានថយឥទ្ធិពលមកជាសម្ពាធទាបហើយកាលពីថ្ងៃទី20ប្រាំមួយកក្កដាកន្លងទៅប៉ុន្តែចាប់ពីថ្ងៃទី26កក្កដានោះមកកម្ពុជារងឥទ្ធិពលពីព្យុះថ្មីមួយទៀតគឺព្យុះទី9ឈ្មោះនេសាទឥទ្ធិពលព្យុះនេះនឹងធ្វើឲ្យកម្ពុជាទទួលរងនូវកូនរដូវប្រាំងនៅក្នុងរយៈពេលខ្លីចាប់ពីថ្ងៃទី23កក្កដាស្អែកដល់ថ្ងៃទី9ខែសីហាខាងមុខនៅក្នុងពេលដែលខាត់មួយចំនួននៅកម្ពុជាកំពុងតែប្រឈមនឹង
ពលចំណីអាហាររលាកថ្លើមប្រភេទអាប្រូនគ្រុនចាញ់គ្រុនឈាមផ្ដាសាយនិងជំងឺផ្សេងៗទៀតប្រសិនបើមានការសង្ស័យឬមានពលរដ្ឋណាដែលបានឆ្លងជំងឺរាតត្បាតទាំងនេះនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងទទួលឲ្យពលរដ្ឋរាយការណ៍ទៅលេខទូរស័ព្ទ115ដើម្បីអនុញ្ញាតឲ្យមន្ត្រីជំនាញនៃក្រសួងសុខាភិបាលធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលវេលា រយៈសេចក្តីថ្លែងការណ៍កាលពីម្សិលមិញគណៈបព្វជិជនកម្ពុជាបានច្រានចោលការលើកឡើងរបស់លោកសំរងស៊ីដែលថាមានមន្ត្រីបព្វជិជនចង់រួបរួមនិងចុះចូលជាមួយនឹងគណៈបកសង្គ្រោះជាតិគណៈបព្វជិជនកម្ពុជាសង្កត់ធ្ងន់ថាគឺមានតែសមាជិកគណៈបកសង្គ្រោះជាតិទេដែលបានបន្តសុំចុះចូលជាមួយនឹងគណៈបព្វជិជនកម្ពុជាស្ទើររាល់ថ្ងៃនៅតាមមូលដ្ឋាននានាទូទាំងប្រទេសយើងស្ដាប់សឹងភារៈ ការថ្លែងជុំទាស់នេះធ្វើឡើងបីថ្ងៃក្រោយពីលោកសំរងស៊ីថ្លែងបែបនេះនៅក្នុងកិច្ចប្រជុំថ្ងៃទី21ខែកក្កដានៅទីក្រុងប៉ារីសប្រទេសបារាំងនិងត្រូវបានចុះផ្សាយដោយវិទ្យុសំឡេងព្រះសង្ឃឯករាជ្យកាលពីថ្ងៃទី28/6ខែកក្កដាលោកសំរងស៊ីបញ្ជាក់ថាគេត្រូវការវប្បធម៌សង្គ្រាមដើម្បីមានលេសគៀបសង្កត់ហើយការគៀបសង្កត់នោះមិនមែនតែខាងគណៈបកប្រឆាំងទេតែគៀបសង្កត់ខាងគណៈបកកណ្ដាលអំណាចដែរលោកសំរងស៊ីប
ក្នុងសេចក្តីថ្លែងការណ៍របស់ដើងថានៅពេលវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយចូលជាធរមាននិងមានប្រសិទ្ធភាពអនុវត្តនៅគណៈបកនយោបាយដែលមានជាប់ពាក់ព័ន្ធជាមួយលោកសំរងស៊ីដែលជាប់ទោសតាមការសម្រេចរបស់តុលាការកម្ពុជាត្រូវហ៊ានប្រឈមនឹងផលវិបាកនៃការបណ្តោយឲ្យគណៈបកខ្លួនជាប់តាក់ទងនឹងតន់ដិតខុសនឹងច្បាប់ សូមជាជូនថានៅពេលនេះសេចក្តីស្នើវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយកំពុងស្ថិតនៅក្នុងជំហានចុងក្រោយរដ្ឋាភិបាលនឹងបញ្ជូនវិសាស្ត្រនកម្មច្បាប់នេះទៅកាន់ប្រមុខរដ្ឋស្តីទីដើម្បីចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ជាផ្លូវការច្បាប់នេះមានចំណុចមួយចំនួនហាមគណៈបកនយោបាយមិនឲ្យខុបខិតជាមួយទណ្ឌិតនោះឡើយសូម្បីតែការប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬក៏សកម្មភាពរបស់ទណ្ឌិ
ថ្ងៃទី20ប្រមីកក្តានេះបានធ្វើសន្និសីទកសែតដើម្បីឆ្លើយតបទៅនឹងទូរទស្សន៍ CNN និងទូរទស្សន៍ ABC News ដែលបានផ្សាយព័ត៌មានមិនពិតពីកម្ពុជាប្រតិកម្មរបស់តំណាងផ្សព្វផ្សាយរបស់កម្ពុជាមួយនេះបានធ្វើឡើងបន្ទាប់ពីទូរទស្សន៍បរទេសទាំងពីរត្រូវបានចោទប្រកាន់ថាបំភ្លៃព័ត៌មានទាក់ទងទៅនឹងអត្តសញ្ញាណស្ត្រីរកស៊ីផ្លូវភេទនៅកម្ពុជាទីកញ្ញាជុំព័ត៌មាន លោកហុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានថ្លែងថាភាពយន្តខ្លីដែលបានចេញផ្សាយដោយទូរទស្សន៍អាមេរិកនិងទូរទស្សន៍អូស្ត្រាលី ABC News ធ្វើឲ្យប៉ះពាល់កិត្តិយសស្ត្រីជាម្ដាយទាំងអស់នៅកម្ពុជាប៉ះពាល់ដោយសារវាហាក់ដូចជាចោទម្ដាយថាជួញដូរកូនស្រីខ្លួនក្នុងសេវាផ្លូវភេទ តែជាក់ស្ដែងតួអង្គក្នុងភាពយន្តទាំងនោះបាននិយាយភាសាវៀតណាមដែលសម្គាល់បានថាជាជនជាតិវៀតណាមខណៈពេលដែលចំណងជើងបានដាក់យ៉ាងចំថាស្ត្រីដែលត្រូវម្ដាយខ្លួនយកទៅលួចឲ្យបម្រើសេវាផ្លូវភេទគឺជាជនជាតិខ្មែរប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានលើកឡើងថាអ្នកសារព័ត៌មានបរទេសគួរតែសហការជាមួយអាជ្ញាធររឺសហព័ន្ធផ្ទាល់ដើម្បីប្រមូលទិន្នន័យឲ្យបានត្រឹមត្រូវនិងច្បាស់លាស់សម្រាប់ធ្វើវីដេអូឯកស
ពីច្បាប់ដាច់ដោយឡែកពីគ្នាទៅកាន់ទូរទស្សន៍បរទេសទាំងពីនេះរួចមកហើយដោយក្នុងនោះទូរទស្សន៍ CNN ក៏បានឆ្លើយតបថាខ្លួនបានទទួលលិខិតហើយព្រមទាំងថាគេនឹងប្រជុំគណៈនិពន្ធនយោបាយអំពីបញ្ហានេះ គូបន្ថែមថាលិខិតដែលត្រូវបានផ្ញើនោះមានប្រមូលចំណុចដែលបានលើកឡើងត្រួសត្រាសដែលមានខ្លឹមសារបដិសេធនៅវីដេអូដែលបានចាក់ផ្សាយជាមួយគ្នានេះលោកជីវផូលីអនុប្រធាននាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានបញ្ជាក់ឲ្យដឹងថាតំបន់ស្វាយប៉ាជាករណីចាស់ជាងដប់ឆ្នាំមុនហើយតំបន់នេះត្រូវបានបង្ក្រាបនិងបិទជាស្ថាពរហើយមិនមានករណីដូចដែលត្រួសត្រាបរទេសទាំងពីរបានផ្សាយនោះទេ ម្យ៉ាងទៀតលោកថាការថតនេះគឺថតដោយឯកឯងមិនមានការសហការជាមួយប៉ូលីសកម្ពុជាទេ
ជាមួយនឹងគូបញ្ជាក់ថានៅក្នុងវីដេអូទាំងអស់សុទ្ធតែមានវត្តមានរបស់អង្គការការរដ្ឋាភិបាលមួយឈ្មោះថាអង្គការមិត្តរៃអន្តរជាតិមិនដុលបណ្ដោះបណ្ដាយ៉ាងណាមិញលោកហ៊ុយវណ្ណៈបានឆ្លានចោលភាពទុកចិត្តនៃអង្គការមួយនេះនិងបានសំណូមពរឲ្យនគរបាលតាមដានពីចំនួនជនរងគ្រោះប៉ុន្មានអ្នកនៅក្នុងអង្គការហើយជនរងគ្រោះទាំងនោះមានជនជាតិខ្មែរដែរឬទេសូមជម្រាបជូនថា ABC News បានចាក់ផ្សាយវីដេអូចំនួន 2 ភាគនៅក្នុងខែម
ក្រោយការប្រកាសមកភ័យបួនម៉ោងប្រជាជននិងព្រះសង្ឃជាច្រើនបានចាប់ផ្ដើមប្តេជ្ញាដៃជាបណ្ដាបណ្ដាបន្ទាប់ពីប្រជាអធិការវត្តច្បារអំពើប្រកាសជាសាធារណៈដើម្បីដាក់ពាក្យប្តឹងមេប៉ាអេលឌីភីទៅក្រសួងមហាផ្ទៃពីបទជាប្រមាថព្រះមហាក្សត្រនិងព្រះពុទ្ធសាសនាស្របពេលនេះដែរព្រះតេជគុណក៏បានទទួលការឆ្លើយតបពីប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាខេត្តនិងក្រុងក្នុងប្រទេសកម្ពុជាប្រមាណជាង11មកហើយនៅក្នុងការចាត
ដោយនៅថ្ងៃទី28កក្កដានេះមានសង្ឃដីកាប្រាប់វិទ្យុបារាំងថាមកទល់ពេលនេះមានប្រជាពលរដ្ឋចំនួនជាង200នាក់បានស្ម័គ្រចិត្តផ្តិតស្នាមេដាយហើយក្នុងនោះមានព្រះសង្ឃប្រហែលជាង100អង្គផងដែរព្រះអង្គបានបន្ថែមថាព្រះអង្គមិនបានកំណត់ចំនួនស្នាមេដាយឲ្យច្បាស់លាស់នោះទេតែព្រះអង្គផ្អែកទៅលើពេលវេលាជាធំ ពលគឺបីទៅ5ខែរួចនឹងបញ្ជូនទៅឲ្យក្រសួងមហាផ្ទៃដើម្បីចាត់វិធានការបន្តតាមព្រះចៅអធិការវត្តច្បាប់អំពើចាប់ពីថ្ងៃទី28កក្កដាឆ្នាំ2017មកមានប្រជាជននៅតាមខេត្តនិងក្រុងមួយចំនួនបានទទួលការឆ្លើយតបទៅនឹងព្រះអង្គហើយចាត់វិធានការប្រមូលស្នាមមេដាយបន្តតួយ៉ាងមានដូចជាក្រុងសៀមរាបក្រុងបាត់ដំបងខេត្តកំពង់ធំនិងបន្ទាយមានជ័យជាដើមក្រៅពីនេះព្រះអង្គក៏មានបំណងប្រមូលស្នាមមេដាយប្រជាពលរដ្ឋខ្មែរ នៅក្រៅស្រុកថែមទៀតគូបញ្ជាក់ថានៅថ្ងៃទី28ខែកក្កដាឆ្នាំ2017នេះព្រះដៃជគុនហៅសុខុនបានប្រកាសជាសាធារណៈថាព្រះអង្គនឹងប្រមូលស្នាមមេដាយពីព្រះសង្ឃនិងប្រជាពលរដ្ឋទូទាំងប្រទេសដើម្បីដាក់ពាក្យប្តឹងនិងថ្កោលទោសលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលព្រះអង្គចាត់ទុកថាប្រធានគណៈបករូបនេះបានប្រមាថដល់អង្គព្រះមហាក្សត្រនិងពុទ្ធសាសនាឆ្លើយតបទៅនឹងបញ្ហានេះលោកកៅគីអ្នកនាំ
ខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាជូនប៉ដាមៀនសរុបសេចក្តីមកសកលមានបំណងចង់ប្តឹងគណៈបកសម្ព័ន្ធហើយលោកអះអាងថាសកម្មភាពរបស់បដិជនក្រុមតៃជាកំហឹងផ្ទាល់ខ្លួនប៉ុណ្ណោះ សូមរំលឹកថាការពីថ្ងៃទី12ខែមិថុនាឆ្នាំ2017លោកខឹមវាសនាត្រូវបានពលរដ្ឋម្នាក់ប្តឹងទៅតុលាការដែលតាក់ទងទៅនឹងបញ្ហាស្រដៀងគ្នានេះដែរម្ចាស់បណ្ដឹងគឺលោកសុចសឿងអតីតចៅហ្វាងកសែតផ្កាយព្រឹកបានចោទប្រកាន់លោកខឹមវាសនាថាបានជេរប្រមាថមកលើពូជសាសន៍ជាតិខ្មែរម្ដងហើយម្ដងទៀតម្ចាស់បណ្ដឹងក៏បានស្នើដល់តុលាការក្រុងភ្នំពេញផ្ដន្ទាទោសលោកខឹមវាសនាតាមផ្លូវច្បាប់និងតម្រូវឲ្យមានការសុំទោសជាសាធារណ
ដែលរឹបអូសនេះនឹងដាក់បញ្ចូលក្នុងមូលនិធិប្រឆាំងគ្រឿងញៀនដើម្បីប្រើប្រាស់ត្រឡប់មកវិញនៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនយើងស្ដាប់អេងគីមហុង ថ្លែងប្រាប់វិសុបារាំងនៅថ្ងៃសុក្រនេះលោកមាសវិរិទ្ធអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្យល់ថាទ្រព្យសម្បត្តិបង្កនេះគឺជាប្រភេទទ្រព្យដែលកើតចេញពីបលល្មើសគ្រឿងញៀនមិនមែនទ្រព្យដែលឧក្រិដ្ឋជនមានស្រាប់មុនពេលពួកគេធ្វើសកម្មភាពជួញដូរគ្រឿងញៀននោះទេហើយការបង្កទ្រព្យសម្បត្តិការពីពេលកន្លងមកមានដូចជាអាស្រ័យប្រាក់នៅក្នុងកងធនាគារនិងវត្ថុតាងផ្សេងទៀតដែលជាប្រ
ជាប់កាំងដោយសារតែការអនុវត្តរបស់មន្ត្រីមិនសូវស៊ីសង្វាក់គ្នាហើយពេលខ្លះសមត្ថកិច្ចមិនបានយល់ពីចំណុចនាំឲ្យមានការអនុវត្តមានចន្លោះប្រហោងបន្ថែមពីលើនេះទៀតការបង្កកត្របសម្បត្តិធ្វើទៅបានក៏ត្រូវការឯកសារសម្រាប់ពីតុលាការផងដែរដោយឡែកបើផ្អែកតាមរបាយការណ៍ប៉ូលីសសកម្មភាពលេខធ្លាក់ក្នុងអំឡុងពេលអនុវត្តផែនការយុទ្ធនាការនេះចាប់បានសារធាតុញៀនមួយគីឡូក្រាម ដល់50គីឡូក្រាមដោយចាប់បានមេខ្លោកដប់មួយនាក់ជនបរទេសប្រាំមួយនាក់និងខ្សែបណ្ដាញ20នាក់ទៀតលោកសុខេងរដ្ឋមន្ត្រីក្រសួងហត្ថលេខាពីមិសិលមិញបានបង្ហាញមោទនភាពថាយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅកម្ពុជាកាលពីពេលកន្លងមក
បានធ្វើឲ្យក្រុមឧក្រិដ្ឋជនទាំងក្នុងនិងក្រៅប្រទេសមានភាពភ័យខ្លាចបន្ថយសកម្មភាពរបស់ខ្លួនគួរឲ្យកោតសម្គាល់សូមបញ្ជាក់ជូនថានៅឆមីទី1ឆ្នាំ2017ការបង្ក្រាបការជួញដូរនិងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់មានចំនួន 4,330 ករណីខ្វះខ្លួនជនសង្ស័យ 94,630 ពាន់កៅសិបបួនអ្នកស្រី 603អ្នកចាប់បានសារធាតុញៀនសរុបចិត្ត12ម៉ឺនក្រាម យើងសូមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីនៅវេណេស៊ុយឡាគណៈបកប្រឆាំងនៅតែអំពាវនាវឲ្យប្រជាជននៅទូទាំងប្រទេសនាំគ្នាធ្វើបាតកម្មយ៉ាងកក្រឹកកក្រែងនៅថ្ងៃសុក្រនេះដោយសន្យានឹងបន្តរហូតដល់ថ្ងៃអាទិត្យខាងមុខបើទោះជាមានការហាមឃាត់ពីអាជ្ញាធរក្តីដើម្បីប្រឆាំងទៅនឹងការបោះឆ្នោតជ្រើសរើសសមាជិកនៃសភាធម្មនុញ្ញនៅថ្ងៃអាទិត្យខាងមុខអាមេរិកវិញបានអំពាវនាវឲ្យគ្រូស
បានធ្វើការអំពាវនាវសូមឲ្យប្រជាជនទូទាំងប្រទេសនាំគ្នាធ្វើបាតុកម្មក្នុងទ្រង់ទ្រាយធំដែលចោះតាមដងផ្លូវនានានៅថ្ងៃសុក្រនេះនិងបន្តរហូតដល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យទី30កក្កដាខែស្អែកទៀតដើម្បីបង្ហាញដល់ពិភពលោកថាសភាធម្មនុញ្ញនោះពុំស្របច្បាប់ឡើយនេះជាការថ្លែងរបស់អនុប្រធានសភាដឹកនាំខាងបកប្រឆាំងនៅក្នុងសនសុទ្ធសារព័ត៌មានមួយរីឯអ្នកតំណាងរាស្ត្រម្នាក់នៃបកប្រឆាំងដែរបានថ្លែងប្រា
ដែលមានការលួចបន្លំធំដោយរដ្ឋមន្ត្រីក្រសួងហត្ថលេខាធិការវេនេស៊ុយអ៉ាវិញបានប្រកាសការពីមុនថ្ងៃទី 20 ខែវិនិច្ឆ័យឡាវិញបានប្រកាសកាលពីម្សិលមិញហាមការរួមប្រជុំនិងបដកម្មជាសាធារណៈឬក៏ការប្រមូលផ្ដុំគ្នាក៏ព្រមទាំងរាល់ព្រឹត្តិការណ៍ធម្មតានានាដែលអាចនឹងប៉ះពាល់រំខានដល់ដំណើរការបោះឆ្នោតជ្រើសសមាជិកសភាធម្មនុញ្ញអ្នកប្រពន្ធបាត់មើលនិងបាត់បញ្ជានេះអាចនឹងជាប់គុកពី 5 ឆ្នាំទៅដល់ 10 ឆ្នាំឆ្លើយតបនឹងការហាមឃាត់របស់ក្រសួងមហាផ្ទៃក្រុមអ្នកប្រឆាំងបានប្រកាសតបតភាពតាមគណនីTwitter ថាពួកគេនឹងចុះក្នុងដងផ្លូវធ្វើបាតុកម្មនៅថ្ងៃសុក្រនេះសូមបញ្ជាក់ថានៅថ្ងៃទី2នៃក្បួនកូដកម្មទូទៅដើម្បីប្រឆាំងនឹងដំណើរការបោះឆ្នោតសភាធំនុញ្ញនៅថ្ងៃអាទិត្យខាងមុខបរិមអ្នកអាយុ41ឆ្នាំនិងក្មេងជំទង់ម្នាក់អាយុ16ឆ្នាំត្រូវបានស្លាប់នៅក្នុងព្រឹត្តិការណ៍នេះសរុបចាប់តាំងពីការចាប់ដើមធ្វើបាតុកម្មប្រឆាំងនឹងលោកម៉ាឌូរ៉ូតាំងតែពីខែមេសាកន្លងមកចំនួនមូលស្លាប់ក្រុមការបង្ក្រ
Venezuela, Sarat Amrik, Ban Cheng Benji, and the Thai Proham Salming, or Kronkusar Bonnet Katut Amrik, that took Kana Kron Protini, Jack Chenji Buntuan, Krom Head Paul, Riban Jubai, Nung Umper Hangsa, the Kanta Kletcho, Don Lap, Klang Lang Klang Lang, the Kron Protect Venezuela. យើងងាកមកនិយាយពីប្រទេសប៉ាគីស្ថានវិញម្ដងលោកណាវ៉ាសារីហ្វមិនអាចបញ្ចប់អាណត្តិជាប្រមុខរដ្ឋាភិបាលទីទេតុលាការកំពូលប៉ាគីស្ថានទើបតែបានប្រកាសសម្រេចនៅថ្ងៃសុក្រនេះដកទំនុកចិត្តពីលោកណាវ៉ាសារីហ្វជានាយករដ្ឋមន្ត្រីនិងបានបញ្ជាឲ្យអាជ្ញាធរទទួលបន្ទុកប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបាកាសិបអង្កេតលើបទសង្ស័យពាក់ព័ន្ធនឹងរូបលោកណាវ៉ាសារីហ្វព្រមទាំងគ្រួសារលោកណាវ៉ាសារីហ្វ
ប្រធានបទអន្តរកម្មពីអ៊ីងសុងមិញ ថ្ងៃពុធនេះជាថ្ងៃសូត្រធម៌សម្រាប់អ្នកកាន់សាសនាអ៊ីស្លាមតែអ៊ីស្រាអែលបានបន្ថែមភាពតានតឹងជាថ្មីមកវិញដោយបានហាមមនុស្សប្រុសអាយុក្រោម 50មិនឲ្យចូលទៅទីសក្ការៈអ៊ីស្លាមនៅក្រុងយេរូសាឡិមអ៊ីស្រាអែលទើបតែបានកាត់បន្ថយភាពតានតឹងជាមួយនឹងប៉ាឡេស្ទីនក្រោយបានដកទ្វារសវត្ថិភាពសន្តិសុខចេញពីច្រកចូលទៅវិហារសូត្រធម៌អ៊ីស្លាមប៉ុណ្ណោះព្រមសិនសាលីណាជួនព័ត៌មានពុស្តា ថ្ងៃសុក្រនេះជាថ្ងៃសូត្រធម៌របស់ប្រជាជនប៉ាឡេស្ទីនប៉ុន្តែមនុស្សប្រុសអាយុក្រោម 50ឆ្នាំត្រូវបានអ៊ីស្រាអែលហាមចូលទៅទីលានវិហារអ៊ីស្លាមនៅទីក្រុងយេរូសាឡិមមនុស្សប្រុសអាយុ 50ឆ្នាំឡើងទៅនិងមនុស្សស្រីគ្រប់វ័យទើបអាចចូលទៅបានអ៊ីស្រាអែលលើកឡើងថាបានវាយតម្លៃផ្នែកសន្តិសុខនិងមានសញ្ញាថាអាចនឹងមានបាតកម្មឬចលាចលនៅទីសក្ការៈសូត្រធម៌មួយនេះអ៊ីស្រាអែលហាមប្រាំដូច្នេះដោយសារតែម្
ដោយសារស្ថានភាពតានតឹងពេកទើបអ៊ីស្រាអែលបានសម្រេចលុបទ្វារសវត្ថិភាពសន្តិសុខនេះចេញទៅវិញការពីថ្ងៃអង្គារចំណែកបក្សសាធារណរដ្ឋកាន់អំណាចអាមេរិកប្រហែលជាគ្មានថ្ងៃបំបីច្បាប់សុខភាពអូបាម៉ាឃែរបានទេប្រសិទ្ធភាពអាមេរិកបានបោះឆ្នោតតតចោលសំណើដែលចង់លុបចោលខ្លឹមសារមួយចំណែកនៃច្បាប់អូបាម៉ាឃែរជាមួយនឹងសម្លេង 3 ប្រកាសអំណាចមានសម្លេងភាគច្រើន 52 សម្លេងក្នុងព្រឹទ្ធសភាប៉ុន្តែដោយសារ 3 សម្លេងបានប្រឆាំងដូច្នេះសល់សម្លេង 5 សម្លេងមិនគ្រប់គ្រាន់នឹងអនុម័តសំណើច្បាប់ទេក្នុងសំណើចង់លុបចោលខ្លឹមសារមួយចំណែកនៃច្បាប់សុខភាពអូបាម៉ាឃែរបក្សសាធារណរដ្ឋចង់លុបកាតព្វកិច្ចបង្ខំពលរដ្ឋគ្រប់រូបឲ្យទិញការធានារ៉ាប់រងសុខភាពមិនឲ្យពួកគេរងពីនៃតទៅទៀតព្រោះថាច្បាប់អូបាម៉ាឃែរចែងដាក់ពីនៃដល់អ្នកដែលគ្មាន
ការពិធីថ្ងៃអង្គារប្រសិទ្ធភាពក៏ទៅនឹងលុបចោលសំណើបក្សសាធារណរដ្ឋដែលចង់បំបត្តិចោលទាំងស្រុងនៅច្បាប់អូបាម៉ាឃែរ៧ឆ្នាំហើយដែលបក្សសាធារណរដ្ឋព្យាយាមលុបចោលគម្រោងច្បាប់អូបាម៉ាឃែរការដែលមិនអាចសម្រេចបំណងនេះដោយសារតែសមាជិកបក្សមិនយល់ស្របគ្នាមិនចង់លុបចោលច្បាប់នេះទាំងស្រុងថ្ងៃប្រហ័សម្សិលមិញស្ថាប័នផ្នែកថាវិការសហព័ន្ធ CBO លើកឡើងថាប្រសិនបើខ្លឹមសារមួយចំណែកនៃច្បាប់អូបាម៉ាឃ
วิทยุบารัง RFI นุ่มปิง92เมกะเฮิรตซ์เสียมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนังกำปองจาม 94.5 เมกะเฮิรตซ์ลงในนี้กงพงศ์สระกวิธีปอดมีนระบบวิชุบารังอันตรายชิดเอฟีฉบันตาตัดที่นี้ลงในนี้นบันสระดำบงคือเจนติพิวประจำแค่เดียบจำคือในสื่อเพรียเนื้อเทนิพิระบันสัมพินลบมีวิรัตลบหลุดลังทากาบังฮอกลุกระเนียนในครองบันไดสังคมคือจิตการในทุ่มไม่มวยในกัมพูชีบันต่อมกติคือเจนติประกาศอันตรายชิดประจำที่ไงยิมเอ็ดบันอันตรากุมปีอินสมัยในตีบัญญัติการบางเจนเทนิให้ยุดล้ำหลุดลังอัมพีบันนาไลสำหรับที่เขียนชิลึกดำบงหนึ่งบังการในแขกบัดดำบงเนื้อในช่วงบรรจุในกបារាំងរបស់ឈៀមបុប្ផាពីទីក្រុងប៉ារីសភ្ញៀវប្រចាំថ្ងៃនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកមីសវិរិតអគ្គលេខាធិការនៃអញ្ញាធិបតេយ្យជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឆ្លើយនឹងសំណួររបស់សឿងភិរៈលោកមីសវិរិតថាការផ្សព្វផ្សាយលក់គ្រឿងញៀននៅក្នុងបណ្ដាញសង្គមគឺជារឿងថ្មីសម្រាប់ប្រទេសកម្ពុជាហើយពេលនេះសមត្ថកិច្ចក៏កំពុងតែវែកមុខរកអ្នកប្រព្រឹត្តលោកបន្ថែមថាកន្លងមកសមត្ថកិច្ចក៏ធ្លាប់បានបង្ក្រាបអ្នកប្រព្រឹត្តគ្រឿងញៀនដែលបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដែរលោកមីសវិរិតក៏បានឲ្យដឹងដែរថាការបង្ក្រាបបទល្មើសគ្រឿងញៀននៅពាក់កណ្ដាលឆ្នាំ2017នេះបានកើនឡើងទ្វេដងប្រៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនសូមអញ្ជើញស្ដាប់សម្ភាសន៍រវាងសឿងភិរៈនិងលោកមីសវិរិត
កាលពីថ្ងៃម្សិលមិញគឺជាកិច្ចប្រជុំបូកសរុបលទ្ធផលអនុវត្តផែនការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1និងលើកទឹកដៅអនុវត្តយុទ្ធនាការលើកទី2នៅក្នុងនោះគឺមានការលើកឡើងពីលទ្ធផលនៃការយុទ្ធនាការបង្ក្រាបគ្រឿងញៀនលើកទី1រយៈពេល6ខែដែលគាត់ខ្លួនជន់សង្ស័យរហូតដល់ជិត 10,000នាក់ជុំវិញប្រធានបទនេះខ្ញុំបានជួបសម្ភាសន៍នាយឧត្តមសេនីយ៍មានវិរិទ្ធជំរាបសួរនាយឧត្តមសេនីយ៍បាទ អគុណលោកដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅថ្ងៃនេះលោកជាសំណួរដំបូងខ្ញុំចង់ជម្រាបសួរថាតើការបង្ក្រាបបទល្មើសគ្រឿងញៀនក្នុងយុទ្ធនាការបង្ក្រាបលើកទី1នេះបានប៉ុន្មានករណីហើយថាមានការកើនឡើងទេបើប្រៀបធៀបជាមួយនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនបាទសម្រាប់ទឹកកិច្ចទាំងមន្ត្រីនគរបាលនៃអគ្គស្នងការដ្ឋាននគរបាលជាតិទាំងនៅថ្នាក់ជាតិនិងថ្នាក់រាជធានីខេត្តរួមជាមួយនឹ
เปรียบเทียบจมุ่ยหนึ่งช่อมีตีมุ่ยการปิดชนะปีก่อนดับผมุ่ยกันลองเตอร์ถ้าตาการในบังการนั้นมีการล้างหรือก็ทอยช่อบ้านเยื่อคือการเปรียบเทียบเตอร์หนึ่งระยะเปรียบเทียบขนมชนะปีก่อนดับผมุ่ยคือทางมีการล้างการล้างต่อเตอร์ทวีต่อการปราบบอลเมืองมันคือการส่งแจ้งมันเป็นการคัดคำตรังไตรระบบสมัครใจจะมีการเปลี่ยน การสกัดมุกคลิปหนึ่งประการการจัดจัดหนักน้องแก่บัตรายปัญหาคือเรื่องอะไรคือเรื่องอะไรสามัญเลยส่งสติสวัสดิ์เพื่อนเมืองสำหรับนอกสาธิตนะจูการวันนึงจะวัดเชื่อประวัติประมาณอ้อประสาทยังคือเป็นเชื่อร่วมคือจำนวนการไหนในยังคือการเปรียบเทียบกันคือการมาต่อแต่ปีปอนด์ดวนรอยห้าสิบการไหน มากระสายดำติถ้าตาการล้างมีในท่าเนี่ยปลาปลาเกลืองเงียนหรือก็เนี่ยชวนโดเกลืองเงียนนึงกอดชวนเชิดจึงมุ่นหรือก็ยังไม่บานน้องนี่มันในท่ายังแบบชนะสิอาจจะตามมาเพียบในการจะจอกเกลืองเงียนในเงียนดอกไม้แล้วก็วันตายยืนมันตอนมันฟื้นสตัมโปร่งเคลียร์จะฟื้นจากการปราบการพิชนามกลองเต้นในเงียนจำนวนเต็ม แต่คำกล่าวในฉน้ำนี้อยากจะประมวยคล้ายคือเจี๋ยกำลังเตือนในการวัดแผนการยุทธเนียการเจียนเยื่อตาปลากำลังสลบอย่างอ้อระบอกจีนนั่นเลยหากการเคลียร์ประมวยพร้อมทุกสกรรมเพียบประโยชน์ประชาชนเรียนได้เงี้ยน้อยเป็นปรากฏการณ์การมันเมื่อเนี่ยขนาดน้อยพอหายสมัครกันมาบุกกราบมาจึงเรียนจานกับอะไร แต่ลองมั่งเงินคือการนะคนตายเงินคือการนักในกองกองที่กองคือมีในทางเงินมันตอนเงินจนนักการไอ้ตาสีสว่างเนี่ยอะไรนี่เงินมาเก็บจอมจนนักการตาหักโดยเงินเนี่ยนักสีสว่างเนี่ยบ้านไอ้ดำโดยไอ้ดำมาดังสารไปทำมวยหรือแยกจงกราวนี้ทำไมนี่คือเงินกำไรอันเนี่ยลุกเครื่องเงินนั่งเฮียนเราเข้าตัดดอลปลาปลาบันไดสังคมสอบสายใจลุกเครื่องเงินเด็ด ถ้าการนี้ไอ้ดำบันตัวบานที่ให้ทัตตาสมัติกับจุ่มเนียนนั่งดอสไลด์แบบนาได้ไหมการลูกคืนเงินออนไลน์คือเงินจุดตื่นในมาปฏิเสธใส่กรรมเชียร์ตื่นใจเชียร์เรื่องทำไมได้เงินมาคืนเงินหรือเกี่ยวกับออฟฟิศหรือก็เป็นไอ้บอลเงินเฟซบุ๊กสมัติกับกระปุกแบบตามมาหนึ่งคือการไปนกไอ้เชือกหลอกลองว่าเงินมีการบังคับ รอบเตียงการปาปะกลืนยินตามมาข้อความบันดาลเฟซบุ๊กเลยจะยังยืนจะตบบ้านนะพี่ผมเนี่ยที่แฮทอมุ้ยแต่อาหรือมังกรเนี่ยมันอาจจะมาเตยยึดรับตาม
ក្រសួងមកផ្ទៃគឺនឹងបកគលថាវិការជារង្វាន់លើកទឹកចិត្តប្រមាណជា 56,000 ដំណើរសារយៈពេលមួយឆមាសទៀតថាតើខាងសមត្ថកិច្ចខាងអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀននឹងមានវិធានការបន្តបាត់ណាដែរក្នុងការទប់ស្កាត់ប្រយុទ្ធប្រឆាំងនឹងការជួញដូរគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាបាទការដែលយើងនិយាយនេះបច្ចុប្បន្ននេះយើងបាននៅកំពុងអនុវត្តផែនការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនក្នុងក្របខណ្ឌរាជរដ្ឋាភិបាលក្នុងក្របខណ្ឌជាតិទាំងមូលអញ្ចឹងទេយើង ខិតខំអនុវត្តឲ្យសមស្របទៅតាមផែនការស្តីពីយុទ្ធនាការប្រឆាំងគ្រឿងញៀនដែលរាជរដ្ឋាភិបាលបានប្រកាសជូននិងប្រកាសសមត្ថកិច្ចជូនសម្រាប់ក្រុមហ៊ុនសរុបគ្នាដើម្បីធ្វើការដឹកនាំយុទ្ធនាការនេះជាក់ស្ដែងក្នុងឆមាសទី1កន្លងទៅក្នុងដំណាក់កាលទី1នេះគឺយើងសម្រេចបានលទ្ធផលគួរជាទីមោទនៈរួចទៅហើយតែការសម្រេចបានលទ្ធផលនេះក៏អាច ប្រឈមទៅនឹងបញ្ហាមួយចំនួនដែលទាមទារយើងខិតខំកែលម្អនៅចំណេះនៅធ្វើការដោះស្រាយវាចំណុចសំខាន់ទី2គឺត្រូវខិតខំសម្រេចឲ្យបាននៅអ្វីដែលយើងមិនទាន់សម្រេចបាននៅក្នុងដំណាក់កាលទី1ហើយក្នុងដំណាក់កាលទី2បង្កើនសកម្មភាពឲ្យមានផែនការសកម្មភាពច្បាស់លាស់ថែមទៀតដើម្បីប្រសិទ្ធភាពហើយយើងនឹងធ្វើការវាស់វែង អំពីលទ្ធផលនៃការអនុវត្តផែនការទាំងនេះថាតើវាផ្ដល់លទ្ធផលល្អបែបណាដែលពេលខាងមុខហើយទាមទារអ្វីទៀតក្នុងពេលខាងមុខអាចនៅមានផែនការស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដំណាក់កាលទី3ដំណាក់កាលទី4បន្តទៀតលើកណាបញ្ហាគ្រឿងញៀនមិនត្រូវបានថមថយក្នុងបកការណាមួយបាទ អរគុណឯកឧត្តមដែលសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយឯកឧត្តមនីអ៊ូដំសេនីមានវិរិទ្ធតាកុណេសិនសូមជួបជុំថានីឧត្តមសេនីមានវិរិទ្ធជាអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទបាទសូមជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប្រយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ កែមប្រូប្រយោទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហៅចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវនិងកាហ្វេឈ្ងុយឆ្ងាញ់ពីព្រឹកទល់ល្ងាចផាកាហ្វេជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកសានូហ្វីជាក្រុមហ៊ុនអសុតឈិនមកគេនៅប្រទេសបារាំងផ្ដល់ជូននៅដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវ
នៅ CUS
ซินเวนจูជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈិនមូគេនិងមានតែមួយគត់នៅកម្ពុជានិងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅថ្ងៃនេះយើងនិយាយពីប្រទេសប៉ាគីស្ថានតុលាការកំពូលប្រកាសដកនាយករដ្ឋមន្ត្រីចេញពីដំណែងពីបាត់ពុករលួយជំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុផាន់សុកមិញនៅថ្ងៃសុកនេះតុលាការកំពូលប៉ាគីស្ថានបានសម្រេចដកទំនុកចិត្តពីលោកណាវ៉ាសារីហ្វមិនអោយកាន់តំណែងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសទៀតទេពីព្រោះត
ចាសសព្វាននេះគឺជាលើកទី2ហើយនៅក្នុងប្រវត្តិសាស្ត្រប្រទេសប៉ាគីស្ថានដែលតុលាការកំពូលលូដៃធ្វើអន្តរាគមន៍ទម្លាក់នាយករដ្ឋមន្ត្រីយ៉ាងដូចនេះកាលពីលើកទី1គឺនៅឆ្នាំ2007តុលាការបានកាត់ទោសទម្លាក់នាយករដ្ឋមន្ត្រីម្នាក់ដែរពីបទរារាំងការងាររបស់តុលាការដោយបដិសេធមិនព្រមឲ្យអាជ្ញាធរមានសមត្ថកិច្ចបើកអង្កេតប្រឆាំងនឹងប្រធានាធិបតីអាស៊ីហ្សាដារីពីបទពុករលួយនៅថ្ងៃនេះតុលាការកំពូលប៉ាគីស្ថានដដ
រឿងអាស្រូវពុករលួយនៅប៉ាគីស្ថាននេះសព្វានវាបានផ្ទុះឡើងតាំងដំណើរគ្នាតាំងតែពីរឿងអាស្រូវពុករលួយពិភពលោកនៅប៉ាណាម៉ាកាលពីឆ្នាំទៅមកម្លេះហើយគណៈកម្មការអង្គការប៉ាគីស្ថានដែលមានសមាជិកជាជនស៊ីវិលនិងជាក្រុមយោធាផងក៏ត្រូវបានបង្កើតឡើងកាលពីខែមេសាតុលាការកំពូលបានអះអាងថាគ្មានភស្តុតាងគ្រប់គ្រាន់សម្រាប់ចាប់កំហុសលោក នាវ៉ាសារីទេក៏ប៉ុន្តែលទ្ធផលការងាររបស់ក្រុមគណៈកម្មការអង្គការតែទើបតែបញ្ចប់ការពីដើមខែបានបំភ្លឺភាពសង្ស័យជាច្រើនគេសង្ស័យថាលោកនាយករដ្ឋមន្ត្រីនាវ៉ាសារីមានលាក់បាំងការពិតលាក់ក្រុមហ៊ុននិងទ្រព្យសម្បត្តិនៅឯបរទេសដែលប្រឆាំងឈ្មោះកូនៗនៅក្នុងចំណោមកូនទាំង៤របស់លោកមានកូនប្រុស២នាក់និងកូនស្រីម្នាក់ដែលគេគិតថានឹងអាចឡើងឆ្នងតំណែងនយោបាយបន្តពីលោកផងនោះត្រូវបានគណៈកម្មការក៏ហៅមកឆ្លើយបំភ្ល
lúc đôi chỉ miễn cho bà rừng ả sơ bộ rồi lùi nâng bì môn mô cơ tràn đầy. Chà, sắp phần. Lúc nà bà sẵn ích cứ chỉ nhận dô bài đó miễn chung mô mà nè. Nơi Pakistan, sau bà tật thà kê mần sơ sơ lúc mần sơ chìa chanh mục. สตูสตีคลังในเลือดชาออนระเจียดแมนโลกมีนตุ่มลวกสิเลียเปียประเพณีจีนได้การในชั้นนำมวยป้อมระบุรอยใส่สับประมวลขนมตะโกนเนี่ยมีนคลังในปากีสถานกุยเจตตะโกนเนี่ยอุตสาหกรรมดอลลาร์ใบละบานได้อาจจับตกทาจีสโนลในยุ่งในนโยบายนั้นเศรษฐกิจระบบปฏิพ้องโลกนาวาชาริมีนสัญญาบัตรในฉบับมุ่งนำโจมหมกทเวกาจมวยนั่งเอาปุ๊กขนมกรมหุ่นอุตสาหกรรมได้แทบสะพอนโลกบ้านโจมปลุกนโยบายจีนเลือดที่มวยนุ๊กคือการกระดกน้อมระบบมีดกน้อมปฏิกาโยเทียได้จวบเจ้าท่า
ក្រោយពីឆ្នាំ1690ទើបលោកណាវ៉ាសារីបានឈ្នះឆ្នោតទល់នឹងលោកស្រីប៊ីណាហ្សៀវីតូហើយ3ឆ្នាំក្រោយបានកាន់អំណាចលោកក៏ត្រូវជាប់សង្ស័យពីបទប្រព្រឹត្តអំពើពុករលួយហើយត្រូវខ្ទាតចេញពីតំណែងភ្លាមដោយលោកស្រីប៊ូតូជាអ្នកឡើងមកជំនួសវិញនៅឆ្នាំ 1697ក្រោយពីបានបង្កើតចលនានយោបាយសេរីរបស់លោក ប្រជាប្រិយភាពក៏ឡើងខ្លាំងលោកក៏បានឈ្នះស្នើសភានៅបានខ្លាចទៅជាប្រមុខដឹកនាំរដ្ឋាភិបាលក៏ប៉ុន្តែស្គួយសោកស្ដាយសព្វជាថ្មីម្ដងទៀតនៅឆ្នាំ1699ឧត្តមសេនីយ៍មូសារ៉ាមេដឹកបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់លោកចោលហើយកាត់ទោសលោកឲ្យជាប់ពន្ធនាគារអស់មួយជីវិតទៀតមុននឹងសម្រាលទោសអនុញ្ញាតឲ្យលោកធ្វើនិរទេសខ្លួននៅប្រទេសអារ៉ាប៊ីសាអូឌីតលោកត្រឡប់ចូលមកក្នុងប្រទេសវិញក្រោយគិត
ប្រទេសដែលជាមានពួកយោធាមានអំណាចខ្លាំងហើយឆ្នះហើយនៅថ្ងៃនេះក្រោយសេចក្តីសម្រេចរបស់តុលាការកំពូលលោកណាវ៉ាឆារីក៏បានបង្ខំចាត់លាលែងចេញពីដំណែងទៀតគិតសពទៅសុភ័ណ្ឌលោកណាវ៉ាឆារីមិនបានដឹកនាំប្រទេសបញ្ចប់អាណត្តិរបស់លោកឲ្យបានពេញលេញនោះឡើយ ចាសសុកមិញការលាលែងដំណែងនៅក្នុងបរិបទបែបនេះតើអាចមានឥទ្ធិពលឬផលវិបាកនយោបាយដែរឬទេនៅប៉ាគីស្ថាន
មានមិនអត់ទេសុផុនជាមួយនឹងសេចក្តីសម្រេចចិត្តរបស់តុលាការទម្លាក់នយោបាយរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដែលជាមនុស្សសំណិតដូច្នេះប៉ាគីស្ថាននៅពេលនេះគឺត្រូវតែស្ថិតនៅធ្លាក់នៅក្នុងភាពវល់វល់ជាថ្មីបន្ទាប់ពីបានស្គាល់ភាពស្ងប់ស្ងាត់អស់មួយរយៈធំការបណ្តេញប្រមុខរដ្ឋាភិបាលចេញពីដំណែងក្រុមបុតពុករលួយក៏វាបានបំផុសឲ្យមានសំណួរមួយចោទឡើងទាក់ទងទៅនឹងភាពរឹងមាំនៃលទ្
អាចតែងតាំងនាយករដ្ឋមន្ត្រីថ្មីមកជំនួសដែលគ្មានបញ្ហាពីព្រោះពួកគេមានសម្លេងភាគច្រើននៅក្នុងសភាមែនប៉ុន្តែវាបានផ្ដល់ឱកាសឲ្យបកប្រឆាំងធ្វើការវាប្រហារលើបកកណ្ដាលណៃពីព្រោះការបោះឆ្នោតសភាអាណត្តិថ្មីវានឹងមកដល់នៅពាក់កណ្ដាលឆ្នាំក្រោយនេះហើយមេបកប្រឆាំងនោះក៏លោកធ្លាប់បានទាមទារញយដល់មកហើយឲ្យលោកណាវ៉ាសារីចុះចេញពីតំណែងដើម្បីឲ្យក្រុមអ្នកអង្កេតពុករលួយងាយធ្វើការពេលនេះពួកគេអបអរខ្ល
ដែលមានតាមសេចក្តីសម្រេចរបស់តុលាការមែនតែលោកបានបដិសេធរាល់គ្រប់បទចោទប្រកាន់ពុករលួយនិងបរិហារថានេះគឺជាការផ្សំគំនិតសងសឹកគ្នាទេអង្គភាពពុករលួយនៅជាជំងឺមួយដ៏រ៉ាំរ៉ៃនៅប៉ាគីស្ថានបើតាមអង្គការដំឡើងភាពអន្តរជាតិសុភ័ណ្ឌនឹងទេប៉ាគីស្ថានគឺជាប់ចំណាត់ថ្នាក់លេខ167នៅលើចំណោមប្រទេសចំនួន170បាត់យកា កងយុទ្ធភូមិភៀតទី5បានផ្ដាំសហការគ្នាជាមួយនឹងអង្គការស៊ីប៉ាដែលមានជំនាញខាងផលិតសិភើដើម្បីប្រដូចផ្ដាំបង្កើតបណ្ណាល័យដែលមានគុណភាពជាលើកដំបូងសម្រាប់កងទ័ពខ្មែរនៅក្នុងតំបន់នេះគឺជាគម្រោងទីមួយដែលភៀតទាំងពីរចង់ឲ្យកងទាហានរបស់ជាតិចាប់ផ្ដើមចាប់អារម្មណ៍ចូលចិត្តអានសិភើពង្រឹងចំណេះដឹងឲ្យទូលំទូលាយដើម្បីអភិវឌ្ឍសមត្ថភាពបន្ថែមនៅគ្រាដែលស្រុកទេសមានសន្តិភាពសូមអញ្ជើញស្ដាប់
ีสเปอร์ดันมีนันดีตังนั่นนะสไตล์วันอัพวันเวียนเจอาสับจนองเชิงอาสับจนองเชิงตัวมันจนองเชิงมีนอักลามบัตรตีสบายจางคามันพลัดดอมใบกว่าใบแกงลูกหอสุธิประธานองค์การสีฟ้าจีองค์การเพื่อการคานสีเพลกับวงแต่จบปีนัดบานอะไรแต่มีนทรัพย์นักนงปะริเวนตีบัญชีกาในกองยุทธภูมิพิธีพรำยุทธภูมิพิธีพรำสถานพิขังเล็กในเฟรเวตีดาลกรุ๊ปกรองกองตีเฮียนจุ่มนวลบุญขาดคือขาดบาดลำบ้องโปสัตไปเล่นนั่งบนตีเมนเจย์ส้มข้อหนุ่มเป็นประมาณไหนจังกราวปีสอบสินเตรียมมาไอ้ดำลูกเมียนเชียร์ลูกเมียนกุมนัดฮะกองตัวเยอะคือเตยแต่เมียนกาเจดังปูจังไอ้ดำก็บานเมียนกุมนัดฮะบังการบรรณาไลดำใบรบกรุบไอ้กษาถึงอ้อดักเนื้อบรรณาไลดำใบหนึ่งดอกดาวทนเทียนลูกน้องกองหยุดโกลแคมระพุ่มหันเอาแต่เฮียนถึงอ้อเอาเมียนกาเจดังเวลาสนัยโตเอียงจันทีประเทศกรมเนรีพุ่มพิตีพรำนั่งจีเนตตัวบรรทุกบานอะไรบานตัวสกอตท้าบานอะไรระบกลุ่นไปสับไงปัจจุบันการฟักขาดคลาบันเต็มแมนแต่งสิวเพื่อนแต่งปัจจัยเกติกรุบกรองสิวเพื่อระบกอันอร่อยเนี่ยล่างมาอ่านนั่งคือปุบบานนั่งกำนับจำนวนนะโปรเปลคลาเตอร์พุ่มเพียนนั่งมีนกาประชุมหรือก็มีนกังวิธีเซ็งเซ็งกองตัวมาปีอังกับเพียบจราอันจังเป็นคลาสคือกดมาโจรวมช้าหน่ะมาโจรบาดไอซาเนื่องตามมันนาไลปีนัดมือไอซาขนมนาไลนั่งดูสิสิเพอไอกดจังจะจังดังไอจังนะแต่ดอลเป็นคลาสคือยังอัดเซอร์มีนการมีทีไปจมจังคือขนมมันนาไลขนมกายอย่าไหลบอกพุ่มเพียนั่งตามจำนองในขนมพุ่มเพียแปมยังนั่งคือกดมาเมื่อเจียทอมดาได้คลาสเตอร์กดมาคุยอ่านในตีนี้ขนมมัดไงผมมุ่งเป็นเนี่ยจังเตอร์หรือก็เป็นคลาสนั่งคือกดใจอยากจะอ่านในตามกันไหลบอกกดในกระบะไปนี่ก็มันได้ระเบียบกรุบกรองสุพเพอตำนาการระเบียบปัจจัยเกติในขนมการกรุบกรองสุพเพอตามแต่บันนาเรียดมีนเวจิจิแวนนั่นคือยังตอนมีนเตะไว้นั่นคือการฟักขาดดาวคางองกับพิบช่องสนาสมเอาสาธิณชุนกระโดดจีองกาแต่มีนจุ่มนีนไทยนั่งช่วยจ้าจ้าอะไรจีสุพเพอดาวกู้บ่มนองบ่องกับพิบช่องบ้านจีสุพเพอประเภทนาคลาจีประลอมรูปหรือก็จีสุพเพอตูเตอร์รู้ก็สิเพื่อแต่แต่ตรงแต่โยธีทีใหญ่เต้แต่จองอามจองมือให้จองใจนึงเหมือนเปียปอนแต่ปลอมลูกไอ้แล้วก็เหมือนเปียปอนแต่การโยธีไงคือจิมในดังตูเตอร์จองบ้านครุบครุบจิมในดังตูเตอร์ยังบาสรบมาวิ่งมันจิกในทางเลยยังฟาคาสิเพื่อจองเอาหน้ากระดาเอาจะอ่านพัดดาวรู้สิเพื่อบ้านครุบ
ប្រភេទសភៅទាំងប្រឡំលោកទាំងកំណាបទាំងរឿងខ្លីតាក់ទងប្រវត្តិសាស្ត្រវិទ្យាសាស្ត្រក៏ដែរបញ្ជីអីក៏ដោយអាចឲ្យបានផ្ដល់ជាអំណោយឬក៏វិភាគទានអីយ៉ាងម៉េចអាចទទួលស្វាគមន៍ជានិច្ចចា៎បើបេះដូងទលាយទទួលស្វាគមន៍ជានិច្ចក្រៅពីបានដើរមើលសង្កេតមួយត្រួសនិងពិនិត្យបានណឡៃរួចហើយប្រធានអង្គការស៊ីប៉ាលោកហុកសុធីបានរៀបដំណើរជាបឋមដោយបានកត់សម្គាល់ថាកន្លែងអានសិភៅនៅទីនេះពិតជាមានការខ្វះខាតសិភៅ
ដើម្បីអភិវឌ្ឍបណ្ណាល័យជាថ្មីឲ្យមានសិភើច្រើនសម្បូរបែបក៏ប៉ុន្តែបណ្ណាល័យនៅយុទ្ធភូមិភេទទី5ហ្នឹងគឺមានអាគារធ្វើបានល្អតែដោយឡែកយើងឃើញថាខ្វះសិភើច្រើនសិភើមានតិចមែនទែនព្រៀបធៀបទៅនឹងបរិវេណនឹងដែលមានព្រៀបធៀបទៅនឹងទូដាក់សិភើដែលគាត់មានស្រាប់អញ្ចឹងទៅឃើញថាខ្វះខាតច្រើនហើយបញ្ញាទៀតបណ្ណារិយមានប្រាំអ្នកដែលធ្វើការនៅកន្លែងហ្នឹងក៏អត់ទទួលទទួលការបណ្ដុះបណ្ដាលផងដែ
ក្រុងបណ្ណាល័យគ្រប់គ្រងសិភើឬធ្វើអំណោយសិភើទៅបណ្ណាល័យរបស់ទីបញ្ជាការយុទ្ធភូមិភាគទី5ហ្នឹងគឺអាចនឹងមានសញ្ញាវិជ្ជមានច្រើនខ្ញុំសង្ឃឹមច្រើនហើយយើងអាចបើកជាទៅជាបណ្ណាល័យដែលមានសិភើសមរម្យបណ្ណាល័យសិភើគាត់ហ្នឹងសប្តាហ៍ហ្នឹងមិនអាចតាក់ទាញអ្នកអានបានទេយើងដាក់សិភើឲ្យបានប្រមាណ 100%ហើយយើងបណ្ដុះបណ្ដាលមនារៈដែលមានធ្វើការក្នុងស្រាប់ដែលសិតតែជាទាហានដែរដើម្បីឲ្យគាត់ធ្វើសកម្មភាពអញ្ចឹងខ្ញុំគិតថាអាចនឹងមានលទ្ធភាពធ្វើឲ្យបណ្ណាល័យហ្នឹងមានដំណើរការបាទរីឯវរៈសនីឯកហៀងរតនីការិយាល័យបច្ចេកទេសយុទ្ធភូមិភាគទី5និងជាមនុស្សម្នាក់នៅក្នុងចំណោមនីតិហានជាន់ខ្ពស់ទាំងអស់ផ្សេងទៀតដែលមានគំនិតផ្ដួចផ្ដើមចង់ឲ្យអង្គការស៊ីប៉ាសហការផ្ដល់បច្ចេកទេសគ្រប់គ្រងប
ក្រៀដែលប្រទេសមានសន្តិភាពពាក់ព័ន្ធនឹងការដល់សៀវភៅចំណេះដឹងទាំងឡាយសម្រាប់កងទ័ពខ្ញុំគិតថាវាជាការល្អប្រសើរមូលហេតុដែលខ្ញុំយល់ថាជាការល្អប្រសើរដោយសារតែយុទ្ធភូមិភេរីប្រាំក្រោយពីចប់សង្គ្រាមហើយគឺយើងបានធ្វើបណ្ណាល័យនេះខ្នាតតូចទេគាត់ថាដើម្បីរក្សាទុករាល់បណ្ណាឯកសារទាំងឡាយដែលជារបស់កងទ័ពក្តីរបស់អង្គការផ្សេងៗក្តីឬក៏តាមរយៈមិត្តភក្តិអ្វីដែលជាឯកសារពាក់ព័ន្ធនឹងសង្គមជាតិក
ដែលឲ្យកងទ័ពមានចំណេះដឹងទលំទលាយទោះជាវិស័យណាក៏ដោយរីឯការរៀបចំរក្សាទុកដាក់ឯកសារនេះយើងមិនទាន់មានបរិស្ថានទៅជាបណ្ណាល័យសម្រាប់បើកទលាយនៅក្នុងការអានទេប៉ុន្តែគាត់ថាជាកន្លែងមួយដែលអាចនីតិហ៊ានណាដែលចង់ស្វែងយល់ពីអ្វី ចង់ដឹងពីអ្វីគឺអាចមកទីនេះបានមកមើលទៅមានចំណងជើងនៅទីនេះស្រាប់មានសិភើដាក់តម្កល់នេះស្រាប់ចង់មើលចង់អានចង់ចេះដឹងអ្វីគឺមើលចោះអញ្ចឹងសម្រាប់ខ្ញុំគាត់ទាំងជំនាញទីហ៊ានអ្នកគ្រប់គ្រងអង្គភាពមួយខ្ញុំគិតថា ជាការចាំបាច់ប្រធានអង្គការស៊ីប៉ាក៏បានពេញចិត្តនឹងគំនិតនេះជាយូរមកហើយដែរក៏ប៉ុន្តែនៅក្នុងក្របខណ្ឌនៃការអភិវឌ្ឍឬក៏ពង្រីកការអានសម្រាប់ទាំងអស់គ្នាទីប៉ាចង់ធ្វើយ៉ាងណាផ្ដល់ឱកាសការអានទៅដល់មនុស្សគ្រប់ស្រទាប់គ្រប់កលែងចឹងហើយបានជាយើងធ្វើបណ្ណាល័យនៅពន្ធនាគារធ្វើបណ្ណាល័យនៅតាមរោងចក្រកាត់ដេរតាមមន្ទីរពេទ្យជាដើមហើយខ្ញុំគិតថាទៅហ៊ាន ក៏គាត់ត្រូវការអានដែរពីព្រោះយើងរស់នៅក្នុងប្រទេសដែលអត់មានសង្គ្រាមយើងមានសន្តិភាពហើយពួកគាត់មិនរវល់រឿងច្បាំងអីទេហើយចឹងទៅគាត់ត្រូវការអភិវឌ្ឍខ្លួនព្រោះតាហ៊ានយើងត្រូវការមានចំណេះដឹងបន្ថែមជារៀងរាល់ថ្ងៃដើម្បីគាត់ពង្រឹងសមត្ថភាពក្នុងវិស័យយោធាបើគាត់ទៅផងដែរចឹងហើយការអាននេះគឺជាកត្តាមួយល្អហើយម្យ៉ាងទៀតសម្រាប់តាហ៊ានភាគច្រើនជាអ្នកនៅវ័យក្មេងចឹងគាត់មានឱកាសច្រើនដើម្បីរៀនសូត្របន្
ដែលបានបញ្ជាក់ថាការចាប់ផ្ដើមអភិវឌ្ឍបណ្ណាល័យសម្រាប់កងទាហានខ្មែរគឺពិតជាមានសារៈសំខាន់ណាស់ដើម្បីឲ្យកងទ័ពខ្មែរពង្រឹងសមត្ថភាពនិងបណ្ដុះបណ្ដាលការគិតឲ្យស៊ីជម្រៅលោកសង្ឃឹមថានឹងមានកិច្ចសហប្រតិបត្តិការបន្ថែមជាមួយស្ថាប័នកងទ័ពនៃយុទ្ធភូមិភាពផ្សេងៗទៀតនៅពេលដែលមានកញ្ចប់ថាវិការគ្រប់គ្រាន់លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរ
ចាប់ពីម៉ោង 6:00 នាទីទៅទៅលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណរងសារនិងស៊ីថាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ FP សូមអរគុណសូមជម្រាបលា